សួស្តីមកក្នុង Facebook ເດີ້ຮ່ວມບັນຕະການຫມົກກາງກ້າວນີ້ແຄ່ບັນນະຄືຖ້າມສິນຕ່າງອ້າ ແມ່ນກະຈັກໂດກະຈັກອາຍຫຼືກໍແມ່ນຈຽງໂດຈຽງອາຍຕົບກ້າວອາຍອີ່ໃດຄືສິນຕ່າງອ້າບາດນີ້ປີກ້າວຊິປະເພດ LED ໃບໂດຍຫົກມັນໄດ້ຖ້າກາມຣາໃບໂດຍຫົກມັນໄດ້ຖ້າກາມຣາທີ່ຈົ່ມໄປຕໍາດອງທີ່ຈິດຫນຶ່ງນໍາບັງຫານຈູນໄປຂ້າງຂ້າງຄືຍັງເມືອໄປຂ້າງຂ້າງມາຄືກາມຣາຈົ່ມໄປຕໍາດອງນີ້ກາມຣາຂ້າງຫມົກເຈັດໂລໂກນີ້ອີ່ເຮົາມາເດີ້ຖ້າບາງບອງເມືອເຄີຍອັດເດນີ້ບາດຈື່ປະເພດຕັກອັນດາຟູ້ຄາສອາດດານີ້ລານມູ້ອັນແມ່ນບອກເດບາດມັນສົມບັງຫານຂ້າງຂ້າງຈູນ បាទក្នុងលឿងស្អាតមែនតើម៉ៃតិចបាទនេះគឺខាងក្នុងលឿងស្អាតមែនតើគឺថាស្អាតធានាជូនឡានមូវអត់មានបុកទេណាទឹកថ្នាំគឺ95%គឺសៀនតែម្ដងបាញ់តកាងទេណាគេប៉ុណ្ណឹងគឺថ្នាំសៀនទាំងអស់តែម្ដងណា ចំពោះប្រវត្តិអូតូឆែកអាចឆែកមើលបានគឺបន្ទុកខ្ពស់ឡានគឺស្អាតបើបងចង់បានអាចមកជិញមកដល់កន្លែងខ្ញុំផ្ទាល់ខ្ញុំនឹងផ្ដល់ជូនខ្ញុំសូមបញ្ឆេះជូនបាទអត់មានលូតឆែកទេឡានស្អាតបាទ ពេលដែលយើងសញ្ញោស្ដាំវាលោតទៅស្ដាំសញ្ញោឆ្វេងលោតមកឆ្វេងបាទបើយើងកន្លែងសញ្ញោគឺវាមើលទៅខាងមុខបើយើងដាក់លេអាយ៉ាគឺមកខាងក្រោយបាទគឺបីរយហុកចំពោះកន្លែងនេះវិញគឺជុំវិញបើមានក្មេងៗឬក៏របស់ឬក៏មានម៉ូតូមានឡានអីនេះគេយើងស្រួលងាយអាយ៉ាចេញនៅពេលដែលយើងអាយ៉ាចេញយកក្បាលចេញគឺស្រួលមែនតើបាទនេះថាគឺអត់មាន អត់មានបាំងទេគឺជុំវិញឡានហ្នឹងមើលឃើញទាំងអស់ជុំវិញឡានហ្នឹងយើងមើលឃើញទាំងអស់តែម្ដងនេះខ្ញុំមិនថាឥឡូវនេះគឺអត់មានអីជិតឡានខ្ញុំទេពេលខ្ញុំនិយាយចឹងគឺស្រួលមែនតើប៉ុន្តែនៅពេលដែលមានគឺវាមានលូតឲ្យយើងមើលតែម្ដងបាទកាមេរ៉ា 360 ប្រភេទនេះមានប្លូធូសបូតុងស្រាប់មកញ៉ៃជេប៊ីអិលបាទខ្ញុំសុំបង្ហាញស្ពីកឃើជាប្រភេទជេប៊ីអិលណាបាទអរគុណច្រើនដល់បងៗបងមានចង្អល់នឹងពេញចិត្តឡាននេះបងអាចតកតងខ្ញុំតាមលេខទូរស័ព្ទ 015 683 683ដងជាមួយនឹងតម្លៃពិសេសណាបងណាអរគុណច្រើនអរគុណ